នឹងហើយបងប្អូនខ្ញុំសុំតអញ្ចឹងណាដោយសារខ្ញុំថតទូរស័ព្ទឲ្យខ្ញុំថតឲ្យរិកកອດហ្មងណាហើយថតហើយរិកកອດហើយផ្ញើទៅហ្មងនឹងហើយអញ្ចឹងរៀងបាក់មើលតិចហីអញ្ចឹងគឺថាព័ត៌មានខ្ញុំចង់បានប្រផ្ុតគឺនេះអាកន្លែងនេះអាកន្លែង The currency Google Authenticate authentication has been disabled មានន័យថាអ្វីដែលខ្ញុំបាន request ជា 2FA ហ្នឹងគេបាន disable ឲ្យហើយ ហើយយូមេស្ដាប់ទៅញូយើងគូតែបង្កើតអាថ្មីមួយទៀតនឹងសម្រាប់វិច្ចក account យើងឲ្យមាន security អ៊ីចឹងទៅនេះ account នេះគេដាក់ឲ្យមកហ្នឹងនេះហើយខ្ញុំអត់នេះឃើញពីគាត់ធ្វើអ៊ីចឹងហើយខ្ញុំចាប់ដាក់ plate log in ពុបបាទ log in ហើយ log in ហើយដាក់ email ដាក់ password វា alert មកទៅក្នុងលេខទូរស័ព្ទខ្ញុំហ៎ហើយចេញលេខទូរស័ព្ទហ្នឹងដាក់បញ្ចូលទៀតបាននៅពេលដែលបានជោគជ័យហើយ ខ្ញុំក៏ចាប់ដើមនេះជោគ lain ណាទេអាក្នុងអ៊ីមែលមិញហ្នឹងណាហឹមបែចុកចៃខ្ញុំក៏បានផ្ញើសារទៅគាត់វិញបាទខ្ញុំអត់ចេះសរសេរទេបងប្អូនអើយអង់គ្លេសខ្ញុំអានណានេះខ្ញុំថា Dear Support Team ណានឹងមកដល់អ្នក ក៏អ្នកជួយជាទីនឹកលឹកទាំងអស់គ្នាបាទខ្ញុំជួយជីហាខ្ញុំចង់និយាយថាពិតជាអកុសលធំធំណាស់សម្រាប់អឺលោកអ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការដោះស្រាយនៅបញ្ហារបស់ខ្ញុំដែលបាត់បង់នៅ 2FA ឬក៏ការ2 Factor Authenticator ហ្នឹងសម្រាប់ account account get io របស់ខ្ញុំឥឡូវនេះខ្ញុំអាច ឡុកអ៊ីនមានខ្ញុំអាចវាយបញ្ចូលទៅ account GO របស់ខ្ញុំរួចរហូតហើយហើយខ្ញុំចង់និយាយថាខ្ញុំពិតជាសប្បាយចិត្តហើយខ្ញុំចង់និយាយថាខ្ញុំពិតជាចិត្តអស់លោកលោកស្រីណាដែលផ្ដាល់នៅសេវាកម្មអតិជនរបស់ល្អរជូនខ្ញុំខ្ញុំសង្ឃឹមថាអ្នកក្រុមហ៊ុនរបស់អ្នកនឹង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 ខ្ល้ายទៅជាក្រុមហ៊ុនដ៏ធំជាងគេនៅក្នុងពិភពលោកក្រុមហ៊ុន E-chain ដ៏ធំជាងគេរហូតមកដល់នេះខ្ញុំពិតជាសប្បាយរីករាយណា ដែលបានក្រុមហ៊ុនដោះស្រាយនៅបញ្ហារបស់ខ្ញុំក្នុងរយៈពេល24ម៉ោងសពមួយសប្តាហ៍ជាងទៅដូចគេធ្លាប់និយាយមួយយើងសូមជួនពលអ្នកទាំងគ្នាអស់ពិចិតបាទពីខ្ញុំជាហបាទនេះគ្នាខ្ញុំបានឆ្លើយតបទៅគាត់វិញហើយបានគាត់បានអឺអឺបាទក៏បានឆ្លើយតបមកខ្ញុំបន្តិចហ្នឹងណាបាទអឺគាត់ថា អ៊ីណាវលカムអីចឹងទៅបាទក្នុងនេះដូចជាមានដែរខ្ញុំវាមិនដឹងណាស់ទេខ្ញុំក៏ចង់ប្រាប់បងប្អូនអញ្ចឹងហើយអឺបាទជាគំនិតរបស់ខ្ញុំជាតំណស្រាយណាគឺខ្ញុំឲ្យបងប្អូននៅពេលដែលមានបញ្ហាបាត់ OK Authenticator ឬ 2FA ដូចខ្ញុំអញ្ចឹងបងប្អូនចូលទៅតែ Account Get IO របស់យើងដែលជា Exchange ធំลําดับលេខ2បន្ទាប់ពី អឺបៃត្នណាបាទបាទតបពីបៃត្នណាហ្នឹងហើយអញ្ចឹងបងប្អូនចូលទៅក្នុងនេះអាខាងលើនេះឃើញខាងលើនេះគឺ support support ហ្នឹងហើយបងប្អូនចូលទី center នៃ contract support នេះណាបងប្អូនចិច្ចកន្លែងណាដែលបងប្អូនចង់ឲ្យគេធ្វើឲ្យយើងខាងលើខ្ញុំមានបញ្ហាខាងលើខ្ញុំចិច្ចខាងលើទៅបំពេញពរមាមរួចឲ្យចូលទៅក្នុង email បើកូននេះគេរបានញាសារសម្បត្តិឲ្យយើងតេកតងឆាតគាត់តាមនឹងលហូត ចង់ក្រោយផ្ញើអ្វីឲ្យគាត់ចង់អាចបានគឺផ្ញើទៅឲ្យគាត់ទៅបាទពេលវាបងប្អូនផ្ញើឲ្យគាត់ហើយនៅពេលគាត់ដោះស្រាយឲ្យយើងនឹង log in ចូលបានជាការស្រេចអូខេបងប្អូនអរគុណច្រើនសម្រាប់ការតាមដានវីដេអូ4 5វីដេអូនេះសម្រាប់ពេលនេះខ្ញុំអរគុណហើយនឹងសូមឲ្យបងប្អូនមានពេលមានអ្នកមានបញ្ហាដោះស្រាយបានហើយខ្ញុំនឹងដាក់នៅបាទ link បាទមានន័យថា link supporter សម្រាប់ get io នៅខាងក្រោមវីដេអូ ក្រុង YouTube ហ្នឹងអព្គនច្រឹងបាទជំរាបលា